រាម៉ែបានទៅមើលកូនគេឲ្យហើយហើយចាំថ្ងៃណាកូនទំនេរកូនទៅជាមួយម៉ែម៉ែទៅខ្ញុំណែឯងពីរនាក់អាគួរតែចង់ឆ្នាំនឹងយកកូនទៅព្រោះថាឯងទាំងពីរនាក់ហ្នឹងរៀបការយូរហើយអញ្ចឹងគាត់គូយកកូនយកអីទៅហើយអារឿងតូបរឿងអីរស់ស៊ីហ្នឹងម៉ែបានទៅសួរគេហើយអស់ហើយតូបគេហ្នឹងទីតាំងល្អខ្លាំងណាកូនតែគ្រាន់ថាតម្លៃវារៀងថ្លៃបន្តិចតែបើសិនជាយើងយកបានមកវាល្អព្រោះថាវានៅក្នុងផ្សារមានភ្ញៀវចិញ្ចោចច្រើនអញ្ចឹងហើយយើងលក់ដាច់ខ្លាំងហើយកូនចាម៉ែហែឯងត្រូវតារៀនគូបន្ថែមវាណងៃធម្មតាធុញសងប់ហើយហើយតាមរៀនគូស្អីទៀតអូយហិតតែធុញទៀតម៉ែខ្ញុំមិនមែនដូចបងរាយក្នុងរាយចាំតែតាមតម្លៃរហូតណាណែបិទមាត់របស់ឯងហើយឯងស្ដាប់យើងណាដឹងតែម្យ៉ាងគឺឯងត្រូវតែរៀនគូបន្ថែមលឺអត់មើលឈឺម៉ែអូយឯងបិទមាត់របស់ឯងណាដោយសារតែឈឺហ្នឹងហើយស្ដាប់យើងហើយមើលមុខយើងឲ្យច្បាស់ណាចាប់ពីពេលហ្នឹងតទៅឯងត្រូវផ្ដោតរៀនមួយមុខគាត់ឲ្យពូកែម៉ោង12ម៉ោង1ម៉ោង2ឯងត្រូវតែរៀនគូរូបហើយគីមីឬហ៎ស្ដាប់ឲ្យច្បាស់ណាហើយរៀនឲ្យពូកែហើយឯងត្រូវតែប្រឡងពេទ្យឲ្យជាប់ឲ្យយើងឬទេអារៀលខ្ញុំមិនរៀនទេឯងត្រូវតែរៀនក្រុមស្ថានភាពទូលអអាក្រង់មិនដែលបាត់មុខទៅណាមើលរំមើលថែរសាគុណគឺជាអ្នកមាក់ម្នាក់ដ៏អង្ចាអឺហេពេលខ្លាចរងខំមកពេលខ្លាចរអ៊ូមុខមាំងតែមិនមានចិត្តស្អប់មកព្រោះមិនស្ដីថាប្រដៅបាយកថាប្រកាសសេរីមកចង់ឲ្យកូនអូមិនចង់ឲ្យគេយកកូនទៅព្រាទីមិនចង់ក្រាបក្រាបអមេអាគេក្រោលឲ្យទៅលក់បដោយហេអើយដេកយូរម៉េចទៅលក់ដោអីអាគេមិនចោលឲ្យទៅលឿនលឿនហើយហេណាជួយបាក់ទៅបាក់អីគេលឿនលឿនទៀតនឹងអាយូយូណាអរិយអរិយក្រោបអរិយអើយហៃនឹងស្ងាត់ដល់ស្មោះម៉ាទៀតហ៎ហៃចាំអញតោះអញតោះហៃរស់ថ្ងៃហ៎ចង្រៃយកនេះយាកូនអស់នេះចាំតែមកចាប់តែឯងមកដាក់មកសែមានចិត្តរស់ពីរស់អីសោះឯងពេលខ្លាចរងខំមកពេលខ្លាចរអ៊ូមកមកតែមិនមានចិត្តស្អប់មកព្រោះមិនស្ដីថាI'm sorry.
ឺម៉ែម៉ែទៅអីគេនឹងតើអញដាំពុះនៅក្រៅហើយមិនទៅផឹកហ៎ម៉េចម៉ែចូលចិត្តមកផឹករបស់លូនរបស់ដូនអញ្ចឹងហ៎ផឹកមិនអស់គោះទុកចោលចេះចេះចេះឥឡូវមកគោះមួយទៀតហ៎អញសួរទៅឯងកូនទៅថៃក៏ឯងអារៀងងัวឡបស់ឡងពេញតូបហើយផឹកមួយខាត់ធូនមែនម៉ែវាខាតទេប៉ុន្តែដើមអញគឺចង់អលីយហីវាវាកាប់នៅនឹងដោយសារតែឯងគោះទេចុចចុចផឹកស៊ីចេះគិតហ្នឹងហ៎ហើយនៅឈរដៃអេះជើងដល់ណាទៀតហើយមកឆាប់ទៅរីវ៉ាន់លឿនលឿនទៅយីអានេះគោះមិនឆប់ណែអីវ៉ាន់អីវ៉ាន់ណាដាក់ឲ្យព្រមព្រមបន្តិចទៅដាក់ខ្លាំងខ្លាំងនៅបាយពីខោវាខាតអស់ហើយដឹងដឹងថាវាខាតប្រហែលណាអត់ដាក់ខ្លាំងខ្លាំងណាយីចាក់ធ្វើអីខ្លំដៃខ្លំអីសោះចឹងតែ 15,000 ទៅម៉ែកាត់ទៀតបាត់បាត់មាត់របស់ហែងភ្លាមហែងឆាប់ទៅរៀនភ្លាមតអារៀលហែងទៅសាលារៀនទៅស្ទីពេលទៅរៀនលឿនតចេញពីមុខពីមាត់អញបាត់បាត់ទៅចេញទៅនេះហែងពីកណ្ដុងទឹកសុទ្ធចឹងណាហែងអារៀលទៀតហែងរ៉ារ៉ាម៉ែណែទិញមកកូនបានម៉ែអើនៅផ្ទះមើលតោបមើលលុយមើលកាក់ហើយបើសិនជារៀលណាវាមកញ៉ៃញ៉ៃហើយវាមកយកអីមកធ្វើអីកុំភ្លេចប្រាប់ម៉ែលឺអត់ម៉ែចាត់ការវាចេញម្ដងណែមើលតោបអីស្រួលបួរម៉ែអាដើរធ្វើការនៅណាម៉ែណោះនៅក្នុងកន្ត្រកអត់ទៅយកទៅបាទបាទអើសិនម៉ែមកហមឲ្យរៀបចំហើយហើយពេលតារៀនកុំភ្លេចយកទៅតែភ្លេចយកទៅទៅរបស់អញណាម៉ែខ្ញុំទី12ណាធ្វើដូចខ្ញុំរៀនបាត់ធំឯងយកទៅខ្មាស់គេណែបងឯងគេមានប្រពន្ធហើយគេទៅធ្វើការឲ្យអញខ្ចប់បាយគេគេនៅយកទៅរាល់ថ្ងៃនេះឲ្យត្រឹមហែងគាត់សាសសាលាអញឲ្យយកបាយប្រពន្ធហ្នឹងហែងយកទៅទូរាល់ថ្ងៃហ្នឹងហែងអានទៅលុយអានទៅលុយហែងរស់លុយចូលផ្ទះបានប្រមាណណាបាយមួយចានលើណាបាទយីនេះកុំបាយមកចានហ្នឹងឡើយខ្ញុំអត់
់ឲ្យឯងឯងវ៉ាន់លើកមុនអត់តន់គិតលុយឲ្យខ្ញុំផងឥឡូវខ្ញុំឲ្យទីមិនកើតអាលុយសាមុនហ្នឹងខ្ញុំគិតថាខ្ញុំឲ្យឯងតែក៏ត្រូវឲ្យកូនឥឡូវម៉ែរ៉ាញឲ្យខ្ញុំសិនណាបាត់អូនខ្ញុំបានអីទៅលក់ហើយអត់អីគេទៅនោះខ្ញុំមិនដឹងទេតែរកអីលក់បានក៏ត្រូវម្ដងណាខ្ញុំធំទុកយកឡើយឯងណែខ្ញុំប្រាប់ណាតោះតាលុយដល់ដៃបងខ្ញុំឲ្យវ៉ាន់ដល់ដៃដូចគ្នាខ្ញុំមកកប់តាមច្រើនខ្លាំងណាខ្ញុំមកថ្ងៃហ្នឹងត្រូវតែជំរះមុខចេញតែម្ដងខ្ញុំប្រាប់ណាមកលូនក្រាបលូនក្រាបសុំបងពេលដែលបានឯវ៉ាន់យកទៅលូឲ្យឯងទៅទាលុយលោកដល់ផ្ទះឲ្យដឹងប្រាប់ថាម៉េចអត់មានលុយឲ្យមានលុយណាឲ្យហ្នឹងយីឯងក៏សំដីលុយម៉េចម៉ារ៉ាឲ្យសិនមកឯងណែអេខ្ញុំប្រាប់ថាដល់ទៅអត់ហើយឲ្យកុំស្មានថាខ្ញុំមិនដឹងឲ្យសោះណាខ្ញុំសួរថាលូឯវ៉ាន់ឲ្យបានលុយយកទៅណាបានជាប្រវត្តិដើមរបស់ខ្ញុំសោះអញ្ចឹងខ្ញុំទៅសុំឯវ៉ាន់គេបានយកមិនលុមែនតាំងនេះអេពួកដែរហើយនេះឯវ៉ាន់លឿនៗបើឯងដឹងមកគេបញ្ញាបាត់អីគេណារៀលៗមានណាអេហើយទៅតាមហារៀលតិចមកប្រាប់វាថា5នាទីទៀតដល់វាមកដល់បើវាមិនដល់ខ្វៃវាហ្មងយីម៉ៃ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 ណែហើយម៉ោងម៉ានហើយទេហើយអត់មានម៉ោងមើលទេមែនម៉ោង7ហ្នឹងហើយហើយចាំឲ្យចូលរៀនម៉ោងម៉ានបានឲ្យថាម៉ោង7ស្មើហ្នឹងគឺម៉ោង7ហ្នឹងហើយខ្ញុំប្រាប់ម៉ែថាខ្ញុំចង់ដូរសាលាចង់ទៅក្នុងសាលាឯកជនហ្នឹងណាវាស្រួលជាងណែអរិយសាលាឯកជនសាលារដ្ឋស្អីស្រួលបបាវាសំខាន់ហើយបើឲ្យឆ្លាតឲ្យរៀនសាលាណាតែឆ្លាតហើយបើឲ្យល្ងងងោះរៀនងាប់ទៀតក៏វាចេះដែរយីខ្ញុំទៅសាលាហើយតែខ្ញុំសុំ20,000ឯងសុំ20,000ទៀតទេគេឯងយកទៅទិញរបស់អត់ប្រយោជន៍ដូចលឹងមុនទៀតហើយមែនអ្ហាហើយរៀនអីផ្សេងអត់បានទេណាហើយត្រូវតែរៀនពេទ្យហើយត្រូវតែប្រឡងពេទ្យយីអូអីអានខ្ញុំស្រឡាញ់ហើយណែហើយឯងណាឯងរៀនមកជាគេខ្លះអ្ហាខ្មែរនឹងកណាត់ឥណទានសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យ Are you ready? Globe Collagen ស្បែកតឹងណែនភ្លឺបត់រលោងតាមបែបធម្មជាតិ Samsung Flexan ជួយឲ្យសក់ខ្មៅភ្លឺរលោងស្អាតពេញមួយថ្ងៃពីការថ្មីរូបមន្តគុយខ្ចង់ពីកូរ៉េធ្វើឲ្យស្បែកខ្លួនសមត្ថចាញ់ចាំងបែបធម្មជាតិដូចគុយខ្ចង់ផេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតត្រាប៊ីម៉ាឌ្រីដរីករាយគ្រប់ពេលគ្រប់ទីកន្លែងស្មានជីវិតរស់រវើងហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលនេះត្រាស្លៀកពណ៌លឿងកញ្ចប់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20%%
Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពមនុស្សស្រីរងមងតែងតែធ្វើជាគំរូបង្ហាញភាពតអណាកូបអញអញអ្នកកូបអញមកមកអត់ម៉ៃម៉ាននឹងធ្វើអីម៉ៃគឺមើលអាកូនមករៀនកិច្ចសាលាហ្នឹងអញប្រាប់ឯងថាម៉េចហ៎អញប្រាប់ឯងថាម៉េចអញប្រាប់ថាឯងឲ្យហែងមករៀនម៉េចបានហែងកិច្ចមកលេងអាឈូតឡាត់ហ្នឹងអញ្ចឹងហ៎រៀនបើចាំមើលវិញម៉េចជឺម៉ាជឺហែងថាងក់មែនហ៎អាកូនទីថ្ងៃអញសួរថាឯងចង់ងក់ខ្លាំងណាស់មែនហ៎ទៅម៉ាក់ងាយទៅហៃទៅទៀតហៃងត់មិនខានទេណាអាគ្រីលហៃចាំមើលល្ងាចតែទៅទៀតហៃម៉ាក់អាកូនចង្រៃនេះហៃចាំខាត់ពេលម៉ែហៃជុំអញទៅតាមហៃហៃមកអារីលហៃយីអា69នេះឯងតាម3ថ្ងៃអត់ចេញតែចេញអាងេកមិញនេះមកចាក់បោកវិញមើល96មើលមកដល់តូបហ្មងត្រូវតែមកដល់តូបហើយពីព្រោះថាខ្ញុំនៅផ្ទះខ្ញុំអត់មានការងារធ្វើហើយបាញ់ខ្ញុំជិះម៉ូតូមកផ្ទះនែឯងរាល់ថ្ងៃនេះរឿងលុយមែនចាខ្ញុំសុំពជាពេលបន្តិចណាចាជិះពេលហ៎អើចាចាកុំធ្វើចាំទៅតុកវ៉ាន់ខ្ញុំលក់សិនណាចាណាមិនបាច់លក់មិនបាច់ដោស្អីទេឯងបានមកខ្ញុំត្រូវយកទៅវិញអញ្ចឹងហើយជិះពាក់លុយខ្ញុំសិនយ៉ាងឯនេះឯនោះអត់ទៅសងខ្ញុំសោះខ្ញុំអត់យល់មកខ្ញុំអត់ខ្វល់ថាអ្នកឯងលួចយកលុយទៅធ្វើអីខ្ញុំខ្វល់ថាឯបានហ្នឹងបានរបស់ខ្ញុំលុយបានខ្ញុំត្រូវយកទៅវិញតែចៃមកខ្លាំងនេះសបើមែនប្រយ័ត្នចុះប៉ណ្ដឹងប៉ូលីសទៅណាប៉ណ្ដឹងប៉ូលីសថាចៃឯងមកលួចឯបានតែខ្ញុំអើទៅប៉ណ្ដឹងឲ្យលឿនបន្តិចទៅប៉ណ្ដឹងឲ្យលឿនបន្តិចទៅតែប៉ណ្ដឹងឲ្យបានប្រយ័ត្នខ្ញុំប៉ណ្ដឹងអ្នកឯងចាប់អ្នកឯងដាក់គុកមុនអ្នកឯងទៅប៉ណ្ដឹងខ្ញុំទៀតណាឯបានរបស់ខ្ញុំយកមកព្រុកដឹកព្រុកដៃមានដែរកាត់លុយកាត់កាខ្ញុំខ្លោអត់ហ៎ខ្ញុំអត់យកមកពួកនែឯងទេពីព្រោះពួកនែឯងមិនដៃយកមកខ្ញុំទេមិនបាននិយាយឆ្លើយអញ្ចឹងចែសុំពជាពេលទេចែណាខ្ញុំនឹងហៅលុយសងចែវិញចែណាមិនបាច់និយាយពេលឲ្យបាច់សន្យាស្អីទេចាប់ពីថ្ងៃស្អែកទៅខ្ញុំឲ្យកូនរបស់ខ្ញុំមកយករាល់ថ្ងៃមួយថ្ងៃ50000នែឯងទៅតែមាន50000នឹងឲ្យខ្ញុំហើយរបស់នោះខ្ញុំត្រូវយកទៅវិញខ្ញុំអត់ទុកឲ្យនែឯងទេចែ50000ច្រើនណាខ្ញុំមានលុយណាឲ្យមួយថ្ងៃ50000ច្រើនណាស់ណាចែបានអ្នកឯងដឹងតាំងពីដំបូងថាមួយថ្ងៃ50000ច្រើនណាអ្នកឯងរកលុយបានមិនក៏មិនຕົកឲ្យខ្ញុំអ្នកឯងយកទៅលេងល្បែងទៅអីមិនបានអ្នកឯងយកទៅលេងល្បែងអស់អស់អ្នកឯងកុំគិតថាខ្ញុំមិនដឹងថាអ្នកឯងធ្វើស្អីលេងអីអស់សោះគ្រាន់តែខ្ញុំមកខ្វល់ទេពីព្រោះរឿងគ្រួសាររបស់គេតែឥឡូវវ៉ាន់របស់ខ្ញុំខ្ញុំត្រូវយកទៅវិញបានខ្ញុំត្រូវយកទៅវិញមួយក៏មិនຕົកដែរអូចាចាខ្ញុំសុំអូចាណាបើចាឯងយកទៅខ្ញុំមានវ៉ាន់ណាលក់ឲ្យលុយចាឯងចាបាច់លក់មិនបាច់អីទេមិនបាច់លក់មិនបាច់អីទេចាយទុកពីកេះចាយពីកេះចាយមិនទុកឯងដៃចាយអស់ចាសបងណា
ាំបាច់ឲ្យម៉ែវាគ្មានស្អីទេថ្ងៃក្រោយចាំទុកឈប់ជឿពួកវាទៀតណែពួកដៃទៅលើកឯវ៉ាន់យកមកទុកនៅម៉ូតូម៉ែនេះទឹកតែម៉ែជួបអរិយឡោះម៉ែជួបវារងថ្ងៃហ្នឹងហើយជួបវានៅកន្លែងដដែលហ្នឹងវាណាក្បាលរឹងខ្លាំងអាម៉ែនិយាយស្ដីបដៅអីវាបន្តិចវាស្ដាប់ឯងវាមិនដូចឯងណារ៉ែដឹករឿងវាពេលណាក្ដៅក្រហាយពេលហ្នឹងហ្មងតែម៉ែខ្ញុំមានរឿងចង់ប្រាប់ចាំយាយមកឬមួយក៏ប្រពន្ធឯងនឹងមានកូនបើមានកូនតែមានឯងវាល្អហើយគឺមិនមែនរឿងហ្នឹងទេម៉ែបើអញ្ចឹងរឿងស្អីចាំយាយលឺលឿនមកងាទៅផ្ទះឯងលក់អង្ករវិញប្រពន្ធឯងនៅផ្ទះតែម្នាក់ឯងឯងចុះបើសិនជាគេទិញអង្ករច្រើននេះបានអ្នកណាដឹកឲ្យគ្នាខ្វងខ្សោយស្រាប់ផងទៅអេហើយពេលទៅកុំភ្លេចណាទៅប្រាប់ម៉ួយម៉ែថាទិញសាច់គោ1គីឡូទិញយកសាច់គោផុយអេចាំសិនតំណែតំណែឯងទៅមើលប្អូនឯងនៅសាលាផងបើសិនជាវាកិច្ចសាលាឲ្យវាវាយគ្នាតែមកប្រាប់ម៉ែភ្លាមវាគ្មានវាយគ្នាស្អីទេម៉ែអេឈប់សិនបងអេឈប់សិនអីអេមួយឯណាចង្រៃไอ้ชมไอ้ไอ้ตะนาไอ้ตะนาไอ้ตะนาไอ้ชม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 ไอ้ตะนาไមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពត Yes I can Yes we can ឥណទានសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យ Are you ready Globe Collagen ស្បែកតឹងណែនភ្លឺបរិលោងតាមបែបធម្មជាតិ Samsung Flexan ជួយឲ្យសក់ខ្មៅភ្លឺរលោងស្អាតពេញមួយថ្ងៃពីក្រាថ្មីរូបមន្តគុយខ្ចង់ពីកូរ៉េធ្វើឲ្យស្បែកខ្លួនសមត្ថចាញ់ចាំងបែបធម្មជាតិដូចគុយខ្ចង់ផេសជ្ជៈ Pocari Sweat ផ្ដល់នូវសុខភាពល្អជាមួយអីចឹង Pocari Sweat ត្រាប៊ីម៉ាឌ្រីតរីករាយគ្រប់ពេលគ្រប់ទីកន្លែងស្មានជីវិតរស់រវើងហនុមានស្រាបៀគុណភាពខ្ពស់វិសាលភាពគ្រប់ពេល
ញ៉ាំនេះត្រៃស្លៀកពណ៌លឿងកញ្ចក់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20% Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពតម៉ែអរិយបាយគ្នាម៉ែស្អីគេអរិយបាយគ្នាម៉ែណៃម៉ែឥឡូវគេចាប់វាទៅប៉ះបាត់ហើយអាចង្រៃរៀលហើយចាំតោបហ្នឹងហើយម៉ែតែចិត្តការវាចេញម្ដងម៉ាក់កូនចង្រៃខ្ញុំរឹងរត់ដល់បានមើលមើលលុយមើលខៃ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 លុយអូយឈឺបងអារៀលម្លេះម្លេះខ្ញុំមកម្លេះម៉ែខ្ញុំមកហើយអូយអីចៃអូយអូយចៃសម្រាប់ដៃអីពីអីបងចាញ់មកពីអីបងពីហ្នឹងកូនខ្ញុំនៅសុកសុកតាភីណាកូនចៃមកវាយកូនខ្ញុំមកអត់ខាត់ខ្ញុំថាយកវាចូលគុកអីវាមិនដែរសុកសុកខ្ញុំទៅវាយវាមកវាដឺខ្ញុំថាខ្ញុំជើងលើឈួតខ្ញុំវាយវាហេកូនរបស់យើងខ្ញុំប្រាប់ទៅជិះពីអូណាស់មិនដែរចេះរករឿងអ្នកណាទេមានតែឯងហ្នឹងហើយទៅរករឿងឲ្យបាយកូនយើងទៀតណាអាក្មេងម៉ាម៉ានឹងទៅដាក់គុកម្ដងបានតែរៀងទុកនៅមិនចង្អៀតគេចង្អៀតឯងឯងមិញធ្វើដូចកូនមិញឯងវាល្អអញ្ចឹងវាបាត់មាត់របស់ឯងភ្លាមណាអារៀលបាត់មាត់មិនចាំបាច់យកវាទៅគុកចូលគុកចូលប៉ោះប៉លីសអីឯងខ្ញុំឲ្យលុយអ្នកឯងហើយចាប់ត្រឹមនឹងក៏បានដែរគុំឲ្យរឿងនឹងវាវែងឆ្ងាយមិនបានដាច់ខាតខ្ញុំមិនបចាប់ត្រឹមលុយហ្នឹងឯងដាច់ខាតត្រូវទៅចូលវាដាក់គុកឲ្យបានអើអញ្ចឹងសងបណ្ដោយយើងអស់មកច្បាស់ហើយឈប់បាទឃ្លីឲ្យយើងអស់មកហ៎ឃ្លីសិនមកចាំនិយាយគ្នាទៀតឥឡូវហិចណាចៃរឿងពីរផ្សេងគ្នាមិនយកចៃយកគ្នាអញ្ចឹងអើដោយសារតែយើងគិតថារឿងពីរផ្សេងគ្នាណាបានខ្ញុំថាយកលុយមកសងខ្ញុំមកឲ្យមកហើយចង់យកស្មាតហ្វូនខ្ញុំនឹងយកតាណាក៏យកទៅចាប់ពាក់លុយយើងឯងច្រើនសឹងស្លាប់ទៅហើយណាកុំមកធ្វើចរិតលុយហើយកវាទៅប៉ះទៅនឹងបាទទៅជួបប៉ូលីសអង្គុយទល់មុខប៉ូលីសនឹងសួរថាអ្នកឯងនេះសងលុយខ្ញុំបាត់ប្រកាសថ្ងៃណាហ៎ឥឡូវទៅប៉ោប៉ូលីសទៀតអត់ឡើយមកចាយហ៎ទៅអត់អើមិនទៅក៏បានដែរតែចាយឯងនេះមើលចេះបដៅកូនខ្លះផងហើយនៅមានទៀតសងជំងឺចាក់កូនខ្ញុំផងច្រើនច្រើនកុំភ័យខ្ញុំឲ្យអ្នកឯង400,000ថ្លៃក្បាលវាបាយនឹងយកតដេចិត្តហើយណាអាលុយកា3ខែនឹងខ្ញុំឲ្យអ្នកឯងទៀតប៉ប៉ណ្ណឹងស្កប់ស្កល់នៅហ៎អះប៉ណ្ណឹងក៏បានដែរខ្ញុំប្រាប់ឲ្យយកសារយល់ណាយល់យល់យល់ពាក់កណ្ដាលគេរំកោសឲ្យយល់អូយអូយបែអូយអូយយល់ណាអូយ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 មិញមិញនាំញ៉ាំប៉ោះវិញមិញចិត្តទៅម៉ែខ្ញុំហ៎អាញ់ឯងប៉ោះហ៎មិនមិនជួយអូយអូយអូយឈឺហ៎ឈឺឈឺហាញ់ឈឺមែនឈឺឈឺបាទឈឺហាញ់ឈឺហ៎ឈឺតើបើហាញ់ឈឺអញ្ចឹងហ៎មិនបានហាញ់ទៅវាយគ្នាហ៎ហាញ់ឈឺហាញ់ចង់ងាប់មែនកូនជាក្រៃមិនស្រាប់ខ្ញុំសិនស្រាប់ខ្ញុំសិនស្អីមិនមែនសុកសុកខ្ញុំទៅវាយវាឯងដោយសារវាថាខ្ញុំជ្រឹងដូចឈួតលេងកតាដូចឡំវាមើងងាយខ្ញុំបានតែវាត្រូវមើងងាយអាជីពខ្ញុំហ៎ម៉ែហាញ់ហាញ់និយាយចឹងខុសមែនហ៎ម៉ែអ្នកជាបាយអ្នកឈឺមកឈឺបាយឈឺបាយហេអើយហែងទៅរៀនហែងទៅហែងគិតសាលាហ៎ហែងទៅលេងអាមីតាឈួតឡប់ហ្នឹងព្រោះស្អីឈឺមកឈឺហែងចង់ងាប់មែនឈឺចង់អីអាក៏អីហែងជិះមកទៅផ្ទះហ្នឹងអារៀលហ្នឹងបាយហែងងាប់ទៅថាមកអីឈឺមកហែងឈឺហ៎ហើយមកវិញហើយហើយហើយឈឺហើយអញវាយហើយអញហើយអញវាយហើយតាមស្រួលហើយនឹងអត់ឈឺខ្លួនទេហើយអញវាយតាមស្រួលឈប់ឈប់អមម៉ែ
មកម៉ែសិភើស្អីហើយហាដូចជាមិនមែនសិភើរៀនទេម៉ែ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 ហើយកុំប្រាប់អញថាហើយយកលុយអញទាំងអស់ហ្នឹងឲ្យទៅតែញ៉ាំសិភើហ្នឹងហ៎ឲ្យលុយវិញហ៎ម៉ែហើយយកលុយអញទៅតែសិភើហ្នឹងម៉ែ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 អារៀលហើយចង្វាក់កូនចង្រៃហើយរ៉ាអីឆាប់ឲ្យសិភើមកយើងភ្លាមណាដោយសារតែអាសិភើហ្នឹងបានជាឯងមិនខំប្រឹងរៀនសោះសោះឲ្យមកយើងភ្លាមណាទេខ្ញុំមិនដឹងអីម៉ែយកទៅហែកចោលណារ៉ាជួយខ្ញុំផងម៉ែមកវាយខ្ញុំទៀតអារៀលហែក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 ចេញពីក្រៅខ្នងបងឯងមកលឿនណាហែកសិភើហ្នឹងគឺឯងឲ្យមកយើងបើសិនជាមិនឲ្យមកយើងទេយើងនឹងវាយឯងណាឆាប់ឲ្យលឿនខ្ញុំមិនឲ្យទេរ៉ាជួយផងទៅទៅម៉ែមិនហឿយទេម៉ែសួរតើប្អូនឯងកាត់អីឯងប្អូនរបស់ឯងនេះវាទៅវាយគេបែកក្បាលនៅសាលាណែហាឡើយវាយកលុយទៅទិញអាសិភើឈួតលប់នេះដោយសារតែអាសិភើហ្នឹងវាគ្មានខំប្រឹងរៀនខំប្រឹងអីឯងម៉ៃទៅតែអង្គុយនោះខ្ញុំប្រាប់ថាខ្ញុំស្រឡាញ់ភ្លេងខ្ញុំទៅស្រឡាញ់រៀនម៉ៃបើខំឲ្យខ្ញុំរៀនឯងទៅតែរៀនឯងរៀនតែចាស់ហើយឯងប្រឡងបែរតែជាប់ណែឯងមានបាក់គ្រប់ភ្លេងមើលបងរបស់ឯងអត់បងឯងទៅបែកទីកន្លងរត់ទៅឯងក្រោយគេរៀនចេះរៀនប្រកាសឲ្យគេរៀនចាប់ចង់ចាប់តាមទៀតវាមិនស្រឡាញ់តែតើឯងអញ្ចឹងទេម៉ែមកវាស្រឡាញ់ហើយឲ្យវារៀនបណ្ដាលេខភ្លេងបណ្ដាទៅនិយាយទៅបងរ៉ាមិនសមមិនសមទេឯងមិនអាចរៀនបណ្ដាឲ្យទៅលេងអាភ្លេងឈួតលប់នឹងបណ្ដាឯងឯងប្រកាសជារៀនមិនចាប់ចង់ចាប់តាមទេហើយស្តេរបស់ឯងហ្នឹងប្រកាសជាបែកវ័យហ្នឹងគឺវ័យឯងរៀនឯងត្រូវតែរៀនរៀនប្រឡងបែរឲ្យជាប់ខ្ញុំមករៀនអូខ្ញុំមកស្រឡាញ់ហងអារៀលហើយហ្នឹងហើយហើយអារៀលទៅហើយតាំងតបមើលមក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 បើបើរបស់អញវាធ្វើចឹងណាម៉ែចឹងទៀតហើយចាក់យើងទៅធ្វើស្អីអ្ហាម៉ែវានឹងក្មេងចឹងហើយវាមិនចេះគិតទេតែបខំវាពេកអីម៉ែតែតែបខំវាតែតែបខំវាហើយអនាគតវាត្រូវតែដូចឯងចឹងវាមិនមែនតែតែតែចឹងទេបន្តិចទៀតវាត្រូវរៀនប្រឡងបែតប្រឡងអីណាម៉ាច់ទៅទៅដោសំលៀកបំពាក់ទៅងាមកបាយជុំគ្នាយីមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពត Yes I can Yes we canអន្តរជាតិសហគមន៍កសិកម្មអាចទូទាត់បត់បែនតាមលំហូរសាច់ប្រាក់និងអាចសងមុនការកំណត់គ្រប់ពេលដោយគ្មានការពិន័យ Are you ready? Globe Collagen ស្បែកតឹងណែនភ្លឺបត់រលោងតាមបែបធម្មជាតិ Samsung Flexan ជួយឲ្យសក់ខ្មៅភ្លឺរលោងស្អាតពេញមួយថ្ងៃពីការថ្មីរូបមន្តគុយខ្ចង់ពីកូរ៉េធ្វើឲ្យស្បែកខ្លួនសមត្ថចាញ់ចាំងបែបធម្មជាតិដោយគុយខ្ចង់ផេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតត្រាប៊ីម៉ាឌ្រីតរីករាយគ្រប់ពេលគ្រប់ទីកន្លែងស្មានជីវិតរស់រវើងហនុមានស្រាបៀគុណភាពខ្ពស់វិសាលភាពគ្រប់ពេលនេះនេះត្រាយស្លៀកពណ៌លឿងកញ្ចក់ថ្មីស្រូបទឹកបានច្រើនជាងមុនរហូតដល់ 20%Dragon Premium Dark Beer ផ្ដាំសបាយជាមួយរសជាតិនិងគុណភាពមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពអ
នំគ្នាដូចបាយញ៉ាំទៅអាបានតែដេកម៉ែខ្ញុំទិញអាវថ្មីឲ្យម៉ែខ្ញុំទុកក្នុងបន្ទប់ម៉ែមានឃើញអត់តែថ្ងៃក្រោយមិនបាច់ទិញទេទុកលុយហ្នឹងទៅប្រឹងដើមរកស៊ីខ្លួនឯងទៅវាល្អជាងចាហើយតែចាប់តាប់ចំតងស្អីមិនកុំអង្គុយមកហ៎ហើយងាយងើដល់ណាទៀតអ្ហាគេអង្គុយបាយគ្រប់គ្នាមិនអង្គុយចុះមកអង្គុយចុះមកគាត់រឿងប៉ុណ្ណឹងសោះក៏លូដែររ៉ាម៉ែបានទៅមើលកូនគេឲ្យហើយហើយចាំថ្ងៃណាកូនទំនេរកូនទៅជាមួយម៉ែម៉ែតែខ្ញុំណែឯងពីរនាក់អាគួរតែចង់ឆ្នាំនឹងយកកូនទៅព្រោះថាឯងទាំងពីរនាក់ហ្នឹងរៀបការយូរហើយអញ្ចឹងគិតគូរយកកូនយកអីទៅហើយអារឿងតូបរឿងអីរស៊ីហ្នឹងម៉ែបានទៅសួរគេហើយអស់ហើយតូបគេហ្នឹងទីតាំងល្អខ្លាំងណាកូនតែគ្រាន់ថាតម្លៃវារៀងថ្លៃបន្តិចតែបើសិនជាយើងយកបានមកវាល្អព្រោះថាវានៅក្នុងផ្សារមានភ្ញៀវចិញ្ចោច្រើនអញ្ចឹងហើយយើងលក់ដាច់ខ្លាំងហើយកូនចាម៉ែហេឯងត្រូវតែរៀនគូបន្ថែមវាណងៃធម្មតាធុញសងប់ហើយហើយតាមរៀនគួស្អីទៀតអូយអានោះហត់តែធុញទៀតម៉ែខ្ញុំមិនមែនដូចបងរ៉ៃនឹងរ៉ៃចាំតែតាមតម្លៃរហូតណាណែបាត់មាត់របស់ឯងហើយឯងស្ដាប់យើងណាដឹងតែម្យ៉ាងគឺឯងត្រូវតែរៀនគួបន្ថែមលឺអត់មើលឈឺម៉ែអើយឯងបាត់មាត់របស់ឯងណាដោយសារតែឈឺហ្នឹងហើយស្ដាប់យើងហើយមើលមុខយើងឲ្យច្បាស់ណាចាប់ពីពេលហ្នឹងតទៅណាឯងត្រូវផ្ដោតរៀនមួយមុខគាត់ឲ្យពូកែម៉ោង12ម៉ោង1ម៉ោង2ឯងត្រូវតែរៀនគូរូបហើយនិគីមីឮអេស្ដាប់ឲ្យច្បាស់ណាហើយរៀនឲ្យពូកែហើយឯងត្រូវតែប្រឡងប៉ែតឲ្យជាប់ឲ្យយើងឮទេអារៀលខ្ញុំមិនរៀនទេឯងត្រូវតែរៀនដាច់ខាតគឺឯងត្រូវតែរៀនឯងអត់មើលបងឯងរត់គ្នាទេហ៎បងឯងរត់គ្នាគឺខំប្រឹងរៀនណាគឺរៀនរហូតដល់គេជាប់ណែបងរបស់ឯងគឺរៀនជាប់អីគេជាប់ណាសាលាបច្ចេកវិទ្យាឥឡូវគេខ្លាចជីវិសវករណែហើយបងរបស់ឯងមួយទៀតគេរៀនជាប់អីគេអត់ណាអាហារូបករណ៍ភាសាណែឯងត្រូវតែប្រឡងថ្នាក់ទី2ឲ្យជាប់ហើយត្រូវតែរៀនពេទ្យឲ្យជាប់ឲ្យយើងឮអេខ្ញុំមិនដឹងទេខ្ញុំមិនហ៊ានទេអារៀលអារៀលឯងសាករៀនសោះមកបើមិនត្រូវឆ្មាំមកយើងឯងចាំមើលឯងគាត់តែវាស្រាប់យើងបន្តិចវាដាច់ខ្យល់ងាប់ឯងហ៎ណែប្អូនឯងណាមានអ្នកណាគេស្ដាប់យើងដូចតែពួកឯងស្ដាប់យើងឯងបាទកំរងហើយចាំបងទិញហើយរ៉ាម៉ែចូលហើយណាបានហើយពិសេសម៉ែបងមកហើយបានហើយចាំបងទៅទៅវិញម៉ែម៉ែទៅសម្រាប់នេះស្មើនឹងឯងម៉ែថាយកនេះយកមកឲ្យឯងហើយបាត់ម៉ែចូលសម្រាប់គឺជាខ្សែកឯងពាក់វាទៅហើយឯងទៅផ្ទះខាងស្រីកុំឲ្យគេថាអាយុប្រពន្ធនឹងហើយរកអីសោះគ្មានបាយខ្នងមកម៉ែពាក់ឲ្យ
ហើយនេះគឺជាចិញ្ចៀនកូនយកវាទៅពាក់ទៅកុំឲ្យគេថាអាយុចំណាស់នេះថាឲ្យរកអីសោះគ្មានអតិតនឹងកូនត្នេអត់ម៉ែចង់ឲ្យកូនទៅជួបខាងស្រីគេទៅផ្ទះគេតែម្ដងព្រោះខាងស្រីគេគេត្នេអតិតនឹងម៉ែតែគ្មានសង្សារឲ្យនឹងបើអញមានសង្សារឲ្យក៏បាយគ្នាទៅឯងត្រូវតែរៀបការតាមអីដែលម៉ែរៀបចំឲ្យឯងឯងមិនឃើញអារាទេអីគេយកប្រពន្ធតាមអីដែលម៉ែរៀបចំឲ្យផ្ទាល់ដៃឃើញប្រពន្ធគេអត់ចរិតវិយាទល្អចេះຕົកចេះដាក់ហើយប្រពន្ធឯងហ្នឹងមកពីណាពីណីពូញបងនៅណាទិសតំបន់នៅណាយើងមិនទាំងដឹងអីផងហ្នឹងម៉ែតែពិសីគេចរិតល្អស្ងអីណាខ្ញុំស្រឡាញ់គេចង់អីអីចុះយើងអត់ស្រឡាញ់ឯងមែនណាហើយបើសង្សារឯងគេច្រឹកល្អណាថ្ងៃណាគេតំណែងនាំគេមកជួបម៉ែមកហើយនិយាយចឹងចុះប្រាក់ខែឯងឯងຕົកនៅណាមិនបានមិនដែរឃើញយកមកឲ្យម៉ែຕົកឲ្យចឹងគឺខ្ញុំសំដាក់ក្នុងកងហ្នឹងណាម៉ែអូបើຕົកក្នុងកងហើយក៏ຕົកទៅប៉ុន្តែຕົកលុយក្នុងកងកូនកុំចាយប្រេះប្រាស់ពេកកូនត្រូវតែចេះសំຕົកខ្លះផងព្រោះថាកូនអាយុប៉ុណ្ណាហើយកូនមានការងារធ្វើហើយកុំឲ្យថ្ងៃមុខថ្ងៃក្រោយគេដៀថារកស្អីសងខ្លួនគ្មានបានម៉ែអញ្ចឹងសម្រាប់ទៅយប់ហើយម៉ែត្រឡប់ទៅវិញហើយទឹកសុទ្ធដើម្បីគេមកទិញស្រួលយកលួចគេហីណែរៀបអីវ៉ាន់ដាក់ឲ្យមកលឿនលឿនមកគេតែមកទឿន3 4ដងហើយសុកក៏ចឹងឯណែសុកទៅមើលនំកញ្ចប់ធំធំនៅក្រោយមើលអាណាដែលចិត្តអស់តែប្រាប់ក្រុមហ៊ុនគេហើយឲ្យគេយកមកដាក់លឿនលឿនមកតែតិចទៀតដល់ម៉ោងលួចឲ្យមានអីលួចគេទៅអើយមកយ៉ៃមកយ៉ៃសសនណាប្រាក់តែគេតេ3 4ដងហើយរកអីអូនជំរាបសួរម៉ាក់ម៉ែម៉ាក់នេះពិសីដងសាខ្ញុំម៉ាក អញ្ចឹងប្រហែលជាម៉ាក់សល់ទ្រពច្រើនហើយមែនទេម៉ាក់នៅទទួលភៀវឯងតែខ្លួនឯងទៅយើងគ្មានពេលវេលាមកអង្គុយស្ដាប់គេជីកឬជីកគោរឿងទ្រពសម្បត្តិយើងឯងអីស្មានណាស់ឯងអត់ទៅរៀនទៀតឯងកាបានទៅរៀនអូយខ្ញុំទៅហ្នឹងខ្ញុំទៅខ្លួនចង់ទំទោសទៅកាន់ម៉ែខិនតែខ្លួនធ្លាប់ត
តមាត់ក្បាលរឹងណាស់ម៉ែអញ្ចឹងណាហើយមិនថ្ងៃនេះមិនថ្ងៃគុណវាដាបិតាទេតែគុណចង់ជួយនឹងទឹកទុតមួយទឹកគ្រូចគឺម៉ែអញ្ចឹងហីណែហើយមកញុកញាក់ញុកញាក់អញចង់បានអីគេខ្ញុំចង់បានអីម៉ែតែខ្ញុំបាន40ម៉ឺនម៉ែណែលុយ40ម៉ឺនមកឆ្ងល់ឯងអានឹងលុយយើងឯងយកទៅទិញតាមឲ្យទៅប្រកាសក្រុមត្រីបានណាលុយមិនຕົកឲ្យយើងអ្នកចាត់ការមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពតួល្អអាក្រង់មិនដែលបាត់មុខទៅណាមើលរមើលថែរសាគុណគឺជាអ្នកមាក់ម្នាក់ដ៏អង្គប្រដៅបាយកថាប្រកាសរីមកចោលគុណអូ